បែបសំជាឥឡូវនេះខ្ញុំបានមានវត្តមាននៅខាងក្នុងបរិវេណផ្ទះរបស់បងស្រីនៃអ្នកនាងរស់ស្រីសុធាហើយក្នុងនេះផងដែរយើងបានធ្វើការណាត់ជួបជាមួយនឹងបងអ៊ំស្រីទាំងពីរឥឡូវនេះក្រុមការងារបាទកំពុងតែមានការជួបជុំដើម្បីធ្វើការសម្ដែងសម្ដាលដែលចាប់ផ្ដើមនៅវេលានេះតែម្ដងបាទសូមជម្រាបសួរអ៊ំស្រីបាទអត់ទោះអ៊ំស្រីឈ្មោះអីដែររស់សាប៊ឺតរស់សាប៊ឺតបាទចុះអ៊ំស្រីខាងនោះខ្ញុំរស់សាប៊ឺនត្រូវជាបងស្រីបងអស់ហើយបច្ចុប្បន្ននេះអ៊ំស្រីមានអាយុប្រហែលឆ្នាំហើយ65ហើយ65ឆ្នាំហើយបាទចំណែកអ៊ំស្រីខ្ញុំ68 68ឆ្នាំបាទហើយនៅបច្ចុប្បន្ននេះអ៊ំស្រីរស់នៅតាណាដែរចាខ្ញុំរស់នៅជាមួយកូនចិត្តសាលាបច្ចិតសិល្បៈបាទគឺផ្ទះនេះតែម្ដងចាបាទចំណែកអ៊ំស្រីខ្ញុំរស់នៅបាត់ដំបងចានៅភូមិកម្មកស្រុកបាត់ដំបងខេត្តបាត់ដំបងបន្ទាប់ពីក្រុមការងាររបស់យើងបានទទួលព័ត៌មាននេះទៅបាទក្រុមការងារយើងក៏បាទសូមអនុញ្ញាតណាត់ដើម្បីឲ្យអ៊ំស្រីធ្វើដំណើរឆ្ងាយពីបាត់ដំបងមកដើម្បីធ្វើការសំណេះសំណាលបាទនាពេលបច្ចុប្បន្ននេះអ៊ំស្រីមានកូនប្រមាណអ្នកហើយចាខ្ញុំមានកូនតែមួយគាត់នោះបាទនឹងកូនរឹងចាហើយមានធ្វើការងារអីដែរទេអត់ទេចាខ្ញុំអត់ធ្វើការងារអីទេរស់ដោយសារកូនចាចុះចំណែកអ៊ំស្រីខាងនោះវិញខ្ញុំកូននោះស្លាប់អស់ហើយមាន4នាក់ដែរតែស្លាប់ជាមួយនឹងប្អូនស្រីរស់សេរីសុធានឹងសពថ្ងៃចិញ្ចឹមចៅ3កំព្រាហើយមុខរបរខ្ញុំសពថ្ងៃដេកខោអាវចិញ្ចឹមចៅចាចៅ3ដេកខោអាវចិញ្ចឹមចៅបាទក្នុងវ័យ68ឆ្នាំបាទដែលអត់មានកូននៅជាមួយទេព្រោះទូគាត់បានទទួលមរណភាពបាទតាំងពីជំនាន់ពលពតមកម្លេះដែលបន្សល់ទុកនៅសល់បាចៅ3នាក់ជាមួយបាទហើយតាមព័ត៌មានដែលក្រុមការងាររបស់យើងខ្ញុំទទួលបាននោះគឺអ៊ំស្រីទាំងពីរគឺអ៊ំស្រីរស់សាប៊ឺតជាមួយនឹងអ៊ំស្រីរស់សាប៊ឿនបាទត្រូវជាបងបង្កើតរបស់អ្នកស្រីរស់សេរីសុធាអតារឿងនេះគឺជាដំណឹងប៉ັດប្រកាសមែនឬក៏យ៉ាងណាណាស់បាទប៉ັດប្រកាសទេចាស់ប៉ັດប្រកាសដែរចាបាទប៉ັດប្រកាសទេអ៊ំខ្ញុំប៉ັດប្រកាសចាបាទនេះគឺជាមោទនភាពមួយដែលក្រុមការងាររបស់យើងបានជួបដោយផ្ទាល់សាច់ញាតិបង្កើតរបស់អ្នកស្រីរស់សេរីសុធាបន្ទាប់ពីការមរណភាពក្នុងសម័យបាបនប្រឡាយពូជសាសមកគឺថាយើងមិនដែលបានមានឱកាសធ្វើការសំណេះសំណាលដើម្បីស្វែងយល់អំពីជីវិតបាទក្រុមគ្រួសារអំពីការតស៊ូនៅក្នុងបាវ័យកុមារភាពរហូតដល់គាត់ទទួលបានគេឈ្មោះនិងកិត្តិស័ព្ទដ៏ល្បីរន្ទឺក្នុងប្រជាជាតិកម្ពុជារហូតដល់គាត់ទទួលមរណភាពទៅមានរឿងរ៉ាវអ្វីកើតឡើងខ្លះនោះទេដោយឱកាសនេះក្រុមការងារបានមានកិត្តិយសបានធ្វើកិច្ចសំណេះសំណាលជាមួយនឹងអ៊ំស្រីទាំងពីរបាទតាមរយៈការឧបត្ថម្ភអំពីហាងលក់មាសបាទពេញចិត្តដែលស្ថិតនៅក្រុងឡុងប៊ីចរដ្ឋកាលីហ្វ័រញ៉ារដ្ឋអាមេរិកហើយក្នុងនេះផងដែរក្រុមការងាររបស់យើងនឹងមានសំណួរជាច្រើនដើម្បីបាទចោទជាសំណួរឲ្យអ៊ំស្រីបាទជួយស្រាយនៅចម្ងល់ពីព្រោះថាកាលពីមុននោះសកម្មភាពរបស់ផលិតកម្មយើងបានកុះកកាយរោគរឿងរ៉ាវដែលអាចកំបាំងបាទដែលធ្វើឲ្យបងប្អូនប្រជាជនខ្មែរមានចម្ងល់បន្ទាប់ពីការចាក់លោករបស់
បណ្ដាបាទរៀមច្បងឬក៏តារាអធិរាជសម្លេងមាសឬក៏រាជនីសម្លេងមាសបាទដូចជាលោកសុនស៊ីសមុនអញ្ចឹងបាទយើងបានកោះកកាយដើម្បីឲ្យលោកអ្នកបានជៀបទៅហើយដូច្នេះនៅក្នុងឱកាសនេះផងដែរក៏នឹងលំមដល់វេលាដែលសូមបាទការស្រាយចំងល់នេះពីអ៊ំស្រីអាចរៀបរាប់ផងបានទេអំពីបាទក្រុមគ្រួសារបាទអំពីការងាររបស់លោកតាលោកយាយដែលត្រូវជាឪពុកម្ដាយរបស់អ៊ំស្រីទៅទៀតនោះបាទថាយ៉ាងណាខ្ញុំសូមជម្រាបសួរដល់ក្រុមផលិតកម្មការងារចាដែលបានចោះចោះមកសួរសុកទុកក៏ដូចជាធ្វើកិច្ចសំណេះសំណាលដល់ក្រុមគ្រួសាររបស់នាងខ្ញុំចាឪពុកម្ដាយរបស់ខ្ញុំឪពុកឈ្មោះរស់សបុនស្រុកកំណើតគាត់នៅខេត្តកំពង់ឆ្នាំងចាហើយម្ដាយរបស់ខ្ញុំឈ្មោះណាត់សមៀនគាត់អ្នកខេត្តបាត់ដំបងហើយទីលំនៅនោះគឺថានៅភូមិដំណាក់លួងឃុំវត្តកស្រុកសង្កែខេត្តបាត់ដំបងហើយមានកូននោះចំនួន5នាក់ចានាងខ្ញុំឈ្មោះរស់សបឿនកើតឆ្នាំ1942ហើយនឹងកូនទី2ប្អូនខ្ញុំនេះឈ្មោះរស់សបឿនកើតឆ្នាំ1944ទី3ឈ្មោះរស់សុគន្ធាប្អូនប្រុសកើតក្នុងឆ្នាំ1946ចាទី5រស់សរិសធាកើតក្នុងឆ្នាំ1948និងប្អូនពៅឈ្មោះរស់សរិសភ័ណ្ឌកើតឆ្នាំ1958គឺពៅគេចាមានចំនួន5នាក់ហ្នឹងគឺមានប្រុសតែមួយទេចាហើយក្នុងរបបនោះបងប្អូនខ្ញុំទាំងអស់គឺការបានស្លាប់ទាំងអស់គ្នាតែម្ដងដោយសល់តែខ្ញុំ2នាក់នេះឯងកាលនោះប្អូនខ្ញុំនឹងនៅក្នុងភ្នំពេញនៅកន្លែងទឹកល្អក់ដល់ពេលរបបប៉ុលពតបានចលាចេញទៅតាមផ្លូវពោចិនតុងនឹងមានដោយទាំងកូនខ្ញុំកូនប្អូនខ្ញុំមាន4នាក់ម្ដាយខ្ញុំនិងក្មួយខ្ញុំទាំងអស់14នាក់គឺបានសម្លាប់ស្លាប់អស់នៅក្នុងខេត្តកំពង់ស្ពឺប៉ិនមិនដឹងទីកន្លែងនៅកន្លែងណាចា៎បាទអរគុណណាស់អ៊ំស្រីតាមរយៈការរៀបរាប់អំបញ្ញមិញនេះបាទប្រសាសន៍របស់អ៊ំស្រីធ្វើឲ្យយើងប្រកាសនៅក្នុងចិត្តថាការរៀបរាប់បញ្ជាក់អំពីលោកឪពុកអ្នកម្ដាយបាទតាំងពីទីកន្លែងកំណើតហើយព្រមទាំងបងប្អូនដែលមានលំដាប់លំដោយតាំងពីបាទបងស្រីបងអស់រហូតដល់ប្អូនពៅរបស់គ្រូសានៃអ្នកស្រីរស់ស្រីសុធានោះបាទបានធ្វើឲ្យយើងខ្ញុំប្រកាសក្នុងចិត្តថាបាទអ៊ំស្រីទាំងពីរគឺប្រកាសជាបងស្រីបង្កើតរបស់អ្នកស្រីរស់ស្រីសុធាពិតមែនអញ្ចឹងគឺយើងបាទចាប់ផ្ដើមឈានចូលដល់ចំណុចសំខាន់ដែលផ្ដើមចេញតាំងពីវ័យកុមារភាពរបស់អ្នកស្រីរស់ស្រីសុធាបាទតាអ៊ំស្រីនៅចាំអនុសាវរីយ៍បែបណាខ្លះដែលអ្នកស្រីរស់ស្រីសុធាគាត់នៅក្មេងគាត់ចូលចិត្តធ្វើអ្វីហើយដំណើររឿងយ៉ាងម៉េចដែរបានជាអ្នកស្រីរស់ស្រីសុធាគាត់បានឈានចូលក្នុងវិស័យសិល្បៈហើយបានបង្ហាញនៅស្នាដៃបាទពាក់ព័ន្ធទៅនឹងទឹកដមសំនៀងដ៏ក្រអួនក្រៅរបស់គាត់ធ្វើឲ្យប្រជាជនខ្មែរទូទៅមានការស្ញប់ស្ញែងនិងនៅតែស្ថិតនៅក្នុងដួងអារម្មណ៍របស់ប្រជាជនខ្មែរនាពេលបច្ចុប្បន្ននេះចា៎រស់សេរីសុធាពេលនៅវ័យកុមារភាពនៅឡាយពីអាយុប្រហែលជា3ទៅ4ឆ្នាំចា៎នាងតែងតែចូលចិត្ត
ើយរឿងចម្រៀងណាចាចម្រៀងពីដើមមិនទាន់ច្រើនដូចឥឡូវឯងច្រើនមានអឺលខោនបាសាក់ហើយអាយ៉ៃឬក៏បត់បំពេកូនអីគឺថាចេះច្រៀងពីតូចនឹងមកហោហែតាំងពីមិនទៅចេះដូចថាមិនទាន់ច្បាស់ផងណាចេះច្រៀងដូចចៅខ្ញុំសប្ដថ្ងៃចឹងដែរចេះច្រៀងហោហែចឹងមករហូតដល់បានទៅចូលរៀននៅសាលាតេកណៈសាលាវត្តកំផែងចាចានៅតេកណៈសាលាវត្តកំផែងគឺថានាងរៀនគ្រូតែងតែយកចិត្តទុកដាក់អំពីការដែលដូចថាពេលលេងសែនណៃតអីក៏គេហៅឡើងច្រៀងឬក៏ជាល្បាំស្អីមួយក៏តែងតែហៅនាងឡើងទៅច្រៀងរហូតហោហែហើយចូលចិត្តដូចថាធ្វើស្អីក៏បន្តិចក៏មានចម្រៀងដែរគឺថាចាប់អារម្មណ៍ឡើងដើមឈើបេះជាផ្លឹកអង្គដីផ្លឹកអំពិលក៏ច្រៀងដែរនៅលើដើមឈើនឹងតាំងពីតូចចឹងមករហូតដល់ពេលវ័យចូលវ័យសិក្សាចាចូលរៀននៅសាលាបតិកណៈសាលានៅវត្តកំផែងពេលនោះនាងក្នុងអាយុពី10ឆ្នាំទៅ10ទៅ12ឆ្នាំគ្រូគេបានជ្រើសរើសអ្នកដែលមានស្នាដៃក្នុងកីឡាអតពលកម្មចារត់ចម្ងាយគឺគេបានជ្រើសរើសយកទៅដាក់នៅសាលាមួយសរិបនៅចិត្តវិលបែកចានោះកាលហ្នឹងគឺមានក្មេងស្រីប្រុសអីទាំងអស់ហ្នឹងប្រហែលជាង100នាក់នាងតែងតែយកជ័យជំនះមករត់មកនៅមកចេញមករត់ប្រឡងនៅខេត្តសៀមរាបនៅភ្នំពេញនៅកំពង់ចាមគឺថាបានជោគជ័យរហូតក្នុងការរត់នឹងគឺថាបានហើយមិនតែប៉ុណ្ណោះទេក្នុងការដែលទៅរៀនផងកីឡាផងសិល្បៈផងគឺថាតែងតែជាប់ចនិតដិតជាប់ក្នុងខ្លួនចនិតគឺអញ្ចឹងមកមិនដែលអខានទេរហូតដល់ពេលអាយុ13 14 15ឆ្នាំមិត្តភ័ក្តិបានជំរុញនៅពេលនោះក្នុងខេត្តបាត់ដំបងគេមានការប្រឡងជ្រើសរើសរស្វ័យដៃបៃមាត់អ្នកចម្រៀងពិសេសអីចឹងក៏គេបានប្រឡងប្អូនខ្ញុំក៏បានចូលប្រឡងនៅក្នុងឆ្នាំ1963ចាក្នុងឆ្នាំ1963គឺថាបានប្រឡងជាប់អាយុ15ឆ្នាំចា15ឆ្នាំគឺបានប្រឡងជាប់ចាទូទាំងខេត្តបាត់ដំបងហើយពេលនោះការដែលប្រឡងជាប់ហើយគឺថាកំពុងតែនៅរៀនក៏ប៉ុន្តែមានកំងដោឆៃឡាយចាគាត់កំងដោធំគាត់មេធំដូចថាមេតាហ៊ានធំហ្នឹងក៏គាត់ថាសទ្ធាវាប្រឡងជាប់អញ្ចឹងហើយអញគិតបង្កើតតន្ត្រីមួយហៅថាតន្ត្រីលំហែយោធាខេត្តបាត់ដំបងចាបង្កើតតន្ត្រីយោធាខេត្តបាត់ដំបងហ្នឹងក៏ដាក់ចម្រៀងមួយនៅក្នុងគេហៅថាស្ទឹងខៀវនោះខាងកើតផ្សារណាត់បាត់ដំបងនឹងកាលហ្នឹងចាគេបង្កើតចម្រៀងដូតន្ត្រីហ្នឹងគឺថាដាក់ច្រៀងហ្នឹងហើយមានសុកឌីណារីនឹងឌីកាណាលគាត់ជាអ្នកសែបអកកែបានបង្កើតភ្លេងហ្នឹងគឺថាច្រៀងរហូតដល់ឆ្នាំ64ចា64 65ហ្នឹងគឺថាបងប្អូនយើងនៅនឹងមាន
អឺប៉ែនរ៉ុនមានហុយមាសមានអឹមសំសើមមានតូចតេងចាដែលគេមកពីបាត់ដំបងចេញមកគេបានទៅបបួលចាបបួលមិនតែអ្នកចម្រៀងនឹងបបួលទេសូម្បីតែអ្នកអាយ៉ៃសារ៉ាំប៉តាម៉ុកចាសរិយាគាត់បានទៅលេងបាត់ដំបងគាត់បានស្ដាប់សូរសៀងចម្រៀងរបស់ប្អូនខ្ញុំហ្នឹងគាត់ថាបានស្ដាប់គាត់ថាបបួលថាកូនកូនឯងទៅច្រៀងនៅភ្នំពេញទៅឲ្យបានមានមុខមានមាត់នឹងគេចាហើយប្អូនខ្ញុំមិនទាន់ថាអ៊ឺអើអីទេចាំសួរបងចាំសួរម្ដាយសិនចាចាំសួរដល់អញ្ចឹងទៅក្នុងដើមឆ្នាំ1967ដើមឆ្នាំពី66មក67ហ្នឹងគឺថាសម្រាប់ចិត្តថាមកចាម្ដាយខ្ញុំនិងប្អូនពៅខ្ញុំគឺគាត់នាំកូនហ្នឹងមកចាចាមកភ្នំពេញមកភ្នំពេញគឺមកនៅសាលាពៅអ៊ំយើងគូទួលកោកចាពីពោះហើយមាសគេនៅហ្នឹងគេបានប្តីមួយយ៉ែលចាគេនៅហ្នឹងដែរហើយក៏បានមកគេឲ្យបន្ទប់មួយពីដើមបន្ទប់សាលារៀនតែគេធ្វើឲ្យអ្នកលេងភ្លេងឬក៏អ្នកសិក្សាអីនៅកន្លែងនឹងទៅចាបាទអញ្ចឹងឃើញថាការចាក់ចេញអំពីខេត្តបាត់ដំបងដើម្បីមកសាងគេឈ្មោះនៅរាជធានីភ្នំពេញគឺអាស្រ័យដោយមានបាទការបណ្ដាអូសទាញពីសំណាក់បាទមិត្តភ័ក្ដិបាទរួមអាជីពដូចជាអ្នកស្រីប៉ែនរ៉នដូចជាលោកតូចតេងដែលអ៊ំស្រីបានជម្រាបជូនខាងដើមហើយបន្ទាប់ពីគាត់មកដល់រាជធានីភ្នំពេញតើតើគាត់ក៏បានចូលជ្រៀងអាជីពនៅភ្លាមភ្លាមតែម្ដងឬមួយក៏គាត់ត្រូវរងចាំអំពីនរណាផ្សេងទៀតសម្រាប់ជួយទំនុកបំរុងទាំងការច្រៀងនិងការសាននៅរបស់គាត់ការចូលមកដំបងនឹងគឺថាមិនទាន់បានច្រៀងនៅឡើយទេគឺថាអឡាយតំណាក់នងរមិត្តភ័ក្រឬក៏មិត្តភ័ក្រនឹងជួយអូសទាញទៅថាកន្លែងណាដែលត្រូវថតនាងបានចូលធ្វើការនៅឃោសនាការជាមួយហុយមាសដែរចាផ្នែកខាងចម្រៀងនឹងឯងចាហុយមាសខាងលខោនិយាយចាហើយនាងបាននៅនឹងក្នុងឆ្នាំ1968ចាពី67នឹងមករហូតមកហោហាយនឹងមក67 68នឹងគឺចាប់រហូតពីនឹងមកចាហើយរួចទៅបានឈានទៅរកស្គាល់ដូចសោះម៉ាត់សិនស៊ីសមុទ្រឬនៅអ្នកចម្រៀងផ្សេងទៀតគឺការគេជួយគ្រប់គ្រងដើម្បីរកឲ្យបានច្រៀងទៅតាមបាហើយនឹងតែងបទភ្លេងឲ្យដូចជាគង់បុនឈឿននិងវ៉ៃហូចាគាត់បានតែងជាបទចម្រៀងឲ្យហើយទៅថតអីជាមួយគ្នានៅកន្លែងវ៉ាន់ច័ន្ទចានៅថតកន្លែងនឹងខ្ញុំបានជូនប្អូនខ្ញុំហើយដូចបានចូលច្រៀងនៅបាបៃឡេនៅបាឡូទីសដឬនៅមេកុងចាបានចូលច្រៀងអញ្ចឹងទៅហោហាយទៅក៏ប្រហែលកម្រៃតាមនឹងមកហើយឃោសនាការនោះបានប្រាក់ខែតិចតួចដែរការគួបផ្សំគ្នាទៅជាមួយនឹងម្ដាយខ្ញុំនិងប្អូនខ្ញុំនឹងតាមប្អូនខ្ញុំនឹងមកជាប់នឹងចាចាហើយរហូតដល់បានដំណាក់ដំណងជាមួយសិនស៊ីសមុទ្រនោះក៏បានមានការដូចថាជាដៃគូចាជ្រៀងពីនឹងមកគឺថាបានជៀងជាប់រហូតតាំងពីឆ្នាំ67នឹងមករហូតដល់យើងចូលឆ្នាំ75នេះដែលក្នុងវ័យនេះគឺថាវាមានស្វ័យមាត់តាំងពី68មក
ូនបាទអញ្ចឹងយើងអាចសរុបរួមមកបានថាការមកសាងគេឈ្មោះនៅក្នុងរាជធានីភ្នំពេញគឺទទួលបានការជំរុញច្រើនពីគ្រប់មជ្ឈដ្ឋានទាំងអស់ដែលផ្ដើមចេញអំពីការងារនៅខាងក្រសួងឃោសនាការហើយទន្ទឹមមនុស្សផងដែរអាចនិយាយបានថារាប់តាំងពីឆ្នាំ68នៅស្រីរស់សេរីសុធាបាទក៏បានជោគជ័យនៅក្នុងអាជីពជាតារាចម្រៀងគឺគាត់បានបាទធ្វើឲ្យគេឈ្មោះរបស់គាត់បាទល្បីរន្ទឺទាំងតាមបណ្ដាភោជនីយដ្ឋានទាំងការផលិតបាទជា CD album ដែលមានលោកស៊ុនស៊ីសមុទ្រជាដៃគូអញ្ចឹងបន្ទាប់ពីការល្បីល្បាញរបស់គាត់ដែលបានធ្វើកំឡុងពីឆ្នាំ68រហូតដល់បាទឆ្នាំ75នោះមកតើតើនៅស្រីរស់សេរីសុធាគាត់ចាប់ផ្ដើមអាជីពមានគូស្រកររបស់គាត់នឹងវានៅក្នុងកំឡុងពេលណាដែរក្នុងការមានគូស្រករហ្នឹងគឺថាក្នុងឆ្នាំ68គឺត្រូវតំណាក់ម្ដងបានជាមួយសោះម៉ាត់ហ្នឹងរៀបការនៅខេត្តបាត់ដំបងក្នុងឆ្នាំ68ចាបានសោះម៉ាត់ហ្នឹងគឺថាបានរយៈតែ6ខែទេចាបានតែ6ខែពីព្រោះលោកសោះម៉ាត់ហ្នឹងគាត់មានប្រពន្ធចាហើយក្នុងការតំណាក់ម្ដងប្អូនខ្ញុំដូចថាវាការហ្នឹងវាដូចជាវាមិនចោះសំរងគ្នាអញ្ចឹងនេះគឺជាចំណុចមួយដែលជួបបញ្ហាទំនាក់ទំនងស្នេហារវាងអ្នកស្រីរស់សេរីស្រីសុធាជាមួយនឹងលោកសុះម៉ាត់បាទអញ្ចឹងបន្ទាប់ពីការបែកបាក់គ្នានោះទៅតើអ្នកស្រីរស់សេរីសុធាគាត់មានបត់ជាមួយនឹងលោកសុះម៉ាត់ដែរទេចាអត់មានបត់ជាមួយនឹងលោកសុះម៉ាត់ដែរទេចាអត់មានទេចាអត់មានទេហើយដល់បន្ទាប់ពីការបែកបាក់គ្នាទៅតើអ្នកស្រីរស់សេរីសុធាគាត់បានរៀបចំគូស្រករជាថ្មីទៀតឬមួយក៏គាត់បាននៅទំនេរបន្ទាប់ពីបែកបាក់គ្នាទៅប្អូនខ្ញុំវិលទៅបាត់ដំបងសិនចាវិលទៅបាត់ដំបងសិនហើយក្នុងរយៈប្រហែលជាកន្លះខែដើម្បីឲ្យរសាយកំហឹងដល់អញ្ចឹងទៅសិនស៊ីសមុទ្រនេះគាត់បើកឡានទៅតាមប្អូនខ្ញុំនៅខេត្តបាត់ដំបងចាទៅខេត្តបាត់ដំបងទៅនិយាយអីហោហាយបានខ្ញុំបញ្ជាក់ជាមួយគាត់ថាបើលោកយកប្អូនខ្ញុំមកជ្រៀងនៅភ្នំពេញត្រូវលោកជួយផងជួយធានាខុសត្រូវឥឡូវគាត់តែចង់ដឹងថាអញ្ចេះដឹងថាបន្ទាប់ពីគាត់បែកបាក់គ្នាជាមួយនឹងសោមម៉ាត់ហើយហើយក្រោយលោកស៊ុនស៊ីសមុទ្រទៅទទួលយកមកពីខេត្តបាត់ដំបងតើតាមានរឿងរ៉ាវអ្វីផ្សេងទៀតពាក់ព័ន្ធទៅនឹងអាជីពចម្រៀងរបស់គាត់បាទហើយនឹងមានការមានគូស្រករចាពេលដែលវិលមកវិញគឺឈប់នៅកន្លែងសាលាពើអ៊ំហើយទៅនៅផ្លូវកម្ពុជាក្រោមចាទៅនៅផ្លូវកម្ពុជាក្រោមហ្នឹងក៏ថតថាថតចម្រៀងបទចម្រៀងអីច្រើនទៅនៅថ្ងៃក្រោយទៀតហ្នឹងក៏កូនតកាយវ៉ាន់ច័ន្ទឈ្មោះហុយស៊ីផាន់ចាបានតំណាក់តំណងគ្នាចាអឺចិត្តមួយឆ្នាំដែរចាចិត្តមួយឆ្នាំដែរក៏តំណាក់តំណងគ្នាទៅបានកូនមួយនេះឯងឈ្មោះហុយស៊ីផាន់ារ៉ាចាកូនប្រុសចាហើយឪវាឈ្មោះហុយស៊ីផាន់ចាកូនតកាយវ៉ាន់ច័ន្ទចាហើយថតថាឲ្យគាត់នឹងឯងចាអាយកូនភាសារបស់គាត់ណាអញ្ចឹងក្នុងការមានគូស្រករក្រោយនេះបានជាមួយនឹងលោកហុយស៊ីផាន់នឹងមកតើតាអ្នកស្រីរស់សេរីសុធាបាទគាត់នៅតែបន្តអាជីពច្រៀងរហូតដល់ថ្ងៃដែលរបបបាទពលពតបានឈានចូលមកដល់តច្រៀងរហូតទៅដល់ថ្ងៃក្រោយមកនាងរហូតបានថតខ្សែភាពយន្តបាន2រឿងចាបាន2រឿងទី1គឺរឿងចម្រៀងអាចព្រៀងទុកក្រុមហ៊ុនជាមួយរស់សិនស៊ីសមុទ្រចាទី2រឿងមច្ឆាស្ទឹងខៀវថានឹងលើកថ្ងៃ16ប្រចាំនៅរោងសូរិយាយើងនេះក៏ទទួលពួក
ខ្មែរក្រហមចូលមកទៅអត់បានប្រចាំងចាចាហើយបន្ទាប់ពីនឹងមកទៀតមិនមែនប៉ុណ្្នឹងគឺថារស់សេរីសទ្ធាខ្ញុំមិនគួរនិយាយជាមួយបងខ្ញុំវានេះទេគឺថាទៅជ្រៀងនៅបាបែលែយើងនៅពោចតុងពីដើមចាមានស្រីយ៉ាស្រីយ៉ាដែលជាកាយមួយរបស់ក្រុមឆាត់យងនេះគាត់ដូចថាតំណែងនងស្រឡាញ់ប្អូនខ្ញុំដែលគេមានប្តីហើយហ្នឹងចាទៅតំណែងនងម្នាក់នងគេគឺនាងថាមិនស្រឡាញ់ចឹងឯណាស្រាប់តែដឹកតាហ៊ានទៅចាប់ប្អូនខ្ញុំនៅបាបែលែចំនួនមួយឡានសំបីតាដែលកកកោដងនៅសាទួលសកែក៏គាត់ដឹងដែរចាតាដែលកោដងហ្នឹងអញ្ចឹងអាចនិយាយបានថាអ្នកស្រីបារុសស្រីសុធាគាត់គឺជាតារាចម្រៀងមួយរូបដែលមិនត្រឹមតែពីទឹកដមសំនៀងដ៏ក្រួនក្រៅរបស់គាត់បាទគាត់ក៏ជាតារាសម្ដែងមួយរូបដែរពីព្រោះថាគាត់បានប្រឡូកចូលក្នុងវិស័យភាពយន្តបានចំនួន2រឿងហើយទន្ទឹមជាមួយនឹងទេពកោសលរូបសម្បត្តិដ៏ស្រស់ផូរផង់របស់គាត់បាទធ្វើឲ្យបាទបណ្ដាអស់លោកមួយចំនួនបាទលងស្នេហ៍ទោះបីជាគាត់មានគូសាមីរួចទៅហើយក៏ដោយបាទចឹងឥឡូវសរុបជារួមមកបន្ទាប់ពីជីវិតការមានគូសកររបស់គាត់បាទផ្ដើមចេញបន្តអំពីបាទលោកហ៊ុយសិផានបាទបានបន្សល់បុត្រាមួយរូបអញ្ចឹងឈានចូលដល់សម័យពលពតដែលជំនះបំបាយទៅខេត្តកំពង់ស្ពឺអ៊ំស្រីផ្ទាល់បានជួបជាមួយនឹងអ្នកស្រីរស់សេរីសុធាខណៈពេលដែលការរស់នៅចុងក្រោយរបស់គាត់នឹងដែរឬទេឬមួយក៏អ៊ំស្រីអត់បាននៅជាមួយខ្ញុំអត់បាននៅជាមួយព្រោះខ្ញុំនៅខេត្តបាត់ដំបងតែមុននឹងចូលឆ្នាំ75នឹងដែរប៉ិនដើមដែលគេបិទពោចតុងអីអត់មានអីឡើងចោលក្រុមតន្ត្រីឬក៏ក្រុមសិល្បៈបានទៅលេងនៅប៉ៃលិនបងខ្ញុំក៏បានទៅដែរចាបានទៅដែរហើយដល់រួចទៅប្តីស្រីយ៉ាហ្នឹងជាមួយគាត់នឹងមានកូន4នាក់ក៏គេឲ្យកប៉ាហោះទៅទទួលបងខ្ញុំគេដឹងសភាពការថាមិនស្រួលទេទទួលបងខ្ញុំថាមកអត់ទាន់ទេដល់អញ្ចឹងទៅក្នុងថ្ងៃ15អត់ថ្ងៃ13 75 13 75ហ្នឹងក៏ខ្ញុំបញ្ជូនតាមយន្តហោះមួយម៉ោងមកចោះកំពង់ឆ្នាំងបានជិះឡានបន្តមកភ្នំពេញចាខ្ញុំដឹងប៉ុណ្្នឹងហើយត្រង់ដែលការបែងដែលចលាស់ចេញពីភ្នំពេញដឹងថាចេញពីទឹកល្អក់ហ្នឹងគឺថាទៅក្នុងខេត្តកំពង់ស្ពឺចានឹងដោយទាំងកូនខ្ញុំកូនប្អូនខ្ញុំនិងក្មួយខ្ញុំ2នាក់ហើយមិនដឹងថាឬតាគេសម្លាប់នឹងតាមរយៈខ្មែរក្រហមគេដឹងទេចាគេថាគេស្លាប់ហើយនៅម៉ោងប្រមាណល្ងាចអីអញ្ចឹងទៅ10គ្រួសារដែលគេត្រូវសម្លាប់នឹងហើយខ្ញុំដឹងតែប៉ុណ្្នឹងឯងហើយទីកន្លែងខ្ញុំអត់បានដឹងទេចាបាននៅខេត្តកំពង់ស្ពឺហើយប្រហែលជាថ្ងៃប្រហែលជាថ្ងៃទីប្រមាណដែរក្នុងឆ្នាំ77ចាឆ្នាំ1977អញ្ចឹងបាននេថាគណៈពេលដែលជំនះបាយគ្នាបាទដែលប្រាំចាញ់អំពីឆ្នាំ75បាទថ្ងៃទី17មេសាចាបាទគឺអ្នកស្រីរស់សេរីសុធាគាត់គឺជាប្រជាជនយើងដែលត្រូវបានជំនះទៅខេត្តកំពង់ស្ពឺរីអ៊ំស្រីនៅខេត្តខ្ញុំនៅខេត្តបាត់ដំបងហើយគេជំនះខ្ញុំពីក្នុងខេត្តហ្នឹងគឺថាចាញ់ទៅតាមស្រុកដែរហ្នឹងចាចាបាយគ្នារហូតដល់ឆ្នាំ77ទៅបានទទួលព័ត៌មានថានារីរស់សេរីសុធាបានបាត់បង់ជីវិតទៅហើយខ្ញុំដឹងដោយសារមិត្តភ័ក្តិដែលខ្ញុំបានចូលធ្វើការក្នុងឆ្នាំ80ខ្ញុំទៅរៀននៅវៀតណាមមានមិត្តភ័ក្តិគេស្គាល់ចាទៅរៀនគេថាបងស្រី
កុំតក់ស្លុតអីលោកសុធាកាលដែលចេញទៅជាមួយខ្ញុំហើយបានស្លាប់នៅក្នុងឆ្នាំ1977ប៉ិនត្រង់កន្លែងណាគេអត់បានប្រាប់ទេតែប៉ុណ្្នឹងឯងចាបានន័យថាព័ត៌មានដែលអ៊ំស្រីទទួលបាននោះគឺមិនមែនភ្លាមភ្លាមគណៈពេលដែលគាត់សម្លាប់ទេបាទនៅរហូតដល់ឆ្នាំ80បាទដែលយើងទទួលការរំដោះហើយការរំដោះហើយគេឲ្យខ្ញុំបានទៅរៀននៅប្រទេសវៀតណាមចាហើយទៅបានជួបគ្នាទទួលបានព័ត៌មានស្រាប់ពួកទៅរៀនដល់ពីដើមវាប្រហែលខែហ្នឹងហើយទៅរៀនទាំងអស់គ្នាបាទហើយបន្ទាប់ពីការបាត់បង់ជីវិតរបស់អ្នកស្រីរស់សេរីសិទ្ធិបាទអ្នកស្រាវជ្រាវយើងរូបណាខ្លះឬក៏បណ្ដាបាទភ្នាក់ងារសារព័ត៌មានណាផ្សេងៗដទៃៗទៀតគាត់បានចុះមកស្រាវជ្រាវដើម្បីទទួលយកព័ត៌មានទាំងអស់នេះអំពីអ៊ំស្រីដែរឬទេឬក៏បាទពីសំណាក់បាទអ្នកកសែតអន្តរជាតិទេបាទមានទេចាមានពេលក្រោយពីនឹងមកក្នុងឆ្នាំ2006មានជនជាតិអាមេរិកកាំងចំនួន5នាក់គេចោះមកស្រាវជ្រាវកាលហ្នឹងយើងអត់តន់ស្រាវជ្រាវទេគឺអន្តរជាតិគេចោះមកស្រាវជ្រាវហ្មងចាគេចោះទៅគេយកស្អីទៅថតនៅផ្ទះខ្ញុំហ្នឹងហោហាយអញ្ចឹងមកស្រាវជ្រាវហ្នឹងគេថាដល់រយៈ2ឆ្នាំគេចងក្រងជាខ្សែភាពយន្តអាហ្នឹងបានគេកឹតគូអីអីមកយកមកឲ្យយើងមើលអីអញ្ចឹងមកចាដល់រយៈក្រោយមកទៀតគឺបានខាងអប្សរាខាងអប្សរាក៏គេចោះស្រាវជ្រាវម្ដងដែរចាចោះស្រាវជ្រាវម្ដងនឹងមកក៏ដាក់គ្រាន់តែដាក់ចោលអញ្ចឹងទៅលក់ផ្សាយអីអញ្ចឹងទៅដល់ឡាក្រោយមកទៀតហ្នឹងបានតែកាសែតអង្គរធំចាសានបុនធឿនហ្នឹងចោះមកនេះឯងបានមកសម្ភារខ្ញុំនឹងម្ដងហ្នឹងគឺថាបានតែលក់ផ្សាយអញ្ចឹងទៅដល់ឡាក្រោយមកនេះឆ្នាំ2000ចុងឆ្នាំ2006នឹងដែរទូទួលមនោសញ្ចេតនាខ្មែរនៅណែអាមេរិកចាហើយនឹងខ្មែរអមតៈគេរួមគ្នាគេចោះទៅដល់ផ្ទះគេបានស្រាវជ្រាវអីសពគ្រប់ទៅក៏គេបានទៅផ្សព្វផ្សាយបងប្អូនដែលខ្មែរនៅសហរដ្ឋអាមេរិកគេបានរៃអង្គាសគេជួយឧបត្ថម្ភបានធ្វើបុណ្យម្ដងក្នុងខែ7ថ្ងៃ11 12ចាក្នុងឆ្នាំ2006ចារហូតមកដល់ពេលនេះចាពីព្រោះថាតាមរយៈសកម្មភាពមួយចំនួនគឺក្រុមការងាររបស់យើងដែលផលិតកម្មមាតុភូមិនិងផលិតកម្មភូមិយើងគឺមានចេតនាល្អនៅក្នុងការកោះកកាយនៅរឿងរ៉ាវបាប្រវត្តិរបស់បាទអ្នកដែលមានស្នាដៃឆ្នើមដែលទូជាយ៉ាងដូចជាអធិរាជសម្លេងមាសសុនស៊ីសមុទ្រហើយរួមទាំងបាទចេតនាថ្មីដែលជាបំណងល្អគឺយើងមានភារៈនិងពំនាំជាសារទៅជូនទៅដល់បងប្អូនយើងដែលរស់នៅឯក្រៅប្រទេសគឺដើម្បីឲ្យលោកបានជ្រាបអំពីបាការរកឃើញថាបងស្រីរបស់អ្នកស្រីរស់សេរីសុធាបាទគឺគាត់នៅរស់នៅឡើយហើយគាត់បាទក៏ធ្លាប់ទំនប់បំរុងបាទជួយរៀបចំកម្មវិធីបុណ្យបាទ
ឧទ្ទិសកុសលបាទរំលឹកវិញ្ញាណក្ខន្ធលោកស៊ិនស៊ីសមុទ្ររួចមកហើយហើយក្នុងការពំនាំនេះផងដែរគឺក្រុមការងាររបស់យើងបាទមានបំណងនឹងជម្រាបជូនតំណែងទៅដល់បងប្អូនខ្មែរទាំងអស់បាទដែលជាសប្បុរសជនបាទដែលលោកបាទមានបំណងចង់ឧបត្ថម្ភនៅសប្បុរសទានបាទសូមលោកបាទចូលរួមឧបត្ថម្ភដែលក្នុងនោះគឺថាសូមអរគុណដល់ហាងលោកមាសបាទពេញចិត្តដែលជនិតជការលោកតែងតែបាទមានមនោសញ្ចេតនាហើយបានផ្ដល់ចិត្តវិការបាទសម្រាប់ការទ្រទ្រង់ក្នុងការប្រើប្រាស់និងជួយធ្វើពិធីផ្សេងៗទៀតសម្រាប់រំលឹកវិញ្ញាណក្ខន្ធក៏ដូចជាឧទ្ទិសកុសលជូនដល់ជនដែលមានស្នាដៃឆ្នើមដែលហាងលោកមាសពេញចិត្តស្ថិតនៅទីក្រុង Long Beach បាទរដ្ឋ California សហរដ្ឋអាមេរិកហើយជាហាងមួយដែលមានគ្រឿងអលង្ការគ្រប់ប្រភេទហើយមានគុណភាពខ្ពស់តម្លៃសមរម្យបាទហើយតាមរយៈក្នុងការកិច្ចសម្ដែងសម្ដាលនេះផងដែរគឺមានការឧបត្ថម្ភពីហាងលោកមាសពេញចិត្តបាទនៅសហរដ្ឋអាមេរិកនោះបាទគាត់ធ្វើការឧបត្ថម្ភសម្រាប់បាទអ៊ំស្រីបាទម្នាក់50ដុល្លារបាទហើយគាត់ក៏នៅមានបាទគោលការណ៍ផ្សេងៗទៀតដែលបាទគាត់នឹងបាទខិតខំបាទប្រមូលធនធានជាបន្តបន្ទាប់សម្រាប់បាទពីសំណាក់លោកតាលោកជ័យលោកពូអ្នកមីងដែលនៅក្រៅប្រទេសបាទដូចជាបងប្អូនខ្មែរនៅសហរដ្ឋអាមេរិកបងប្អូនខ្មែរនៅកាណាដានៅអូស្ត្រាលីនៅញូហ្សេឡង់ជាដើមឡាក់បាទនៅពេលដែលលោកបានតាមដានទស្សនាខ្សែ DVD នេះហើយទៅលោកមានបាទចិត្តអាណិតអាសូរទៅដល់ទឹកដមសំនៀងដោយពុពេញទៅការនឹករលឹកហើយបន្សល់តែបាទសំឡេងមិនបានជួបមុខដោយផ្ទាល់មិនបានដឹងអំពីទុក្ខធុរៈយ៉ាងណាហើយលោកនឹងចូលរួមបាទការបរិច្ចាគនៅសម្បរោះទានជាបន្តបន្តទៀតបាទជូនទៅដល់លោកអ៊ំបាទទាំងពីរបាទអញ្ចឹងថាតើយ៉ាងណានោះបាទតាមរយៈខ្ញុំបាទនិងក្រុមការងារទាំងអស់គ្នាក៏សង្ឃឹមថាលោកតាលោកយាយអ៊ំពុំមីងទាំងអស់បាទនឹងមានសទ្ធាជ្រះថ្លាដើម្បីចូលរួមឧបត្ថម្ភហើយយើងនឹងធ្វើនៅពិធីបាទរំលឹកវិញ្ញាណក្ខន្ធឬមួយក៏វិធីឧទ្ទិសវិញ្ញាណក្ខន្ធសម្រាប់ជូនទៅដល់អ្នកស្រីរស់សេរីសុធាដូចជាលោកស៊ុនស៊ីសមុទ្រដែលផលិតកម្មយើងបានធ្លាប់ធ្វើរួចមកហើយកាលពីវល់មុនអញ្ចឹងតើតាខណៈនេះផងដែរបាទលោកអ៊ំផ្ទាល់មានពាក្យពេចន៍អ្វីដើម្បីជាសំណូមពរនិងការថ្លែងអំណរគុណនោះបាទសូមអញ្ជើញខ្ញុំសូមសំណូមពរដល់បងប្អូនជាពិសេសគឺហាងមាសពេញចិត្តនៅសហរដ្ឋអាមេរិកទីក្រុង Long Beach California ចា៎និងបងប្អូនទាំងអស់ដែលនៅទាំងក្នុងក្រៅប្រទេសនិងក្នុងប្រទេសក្តីក្រៅប្រទេសក្តីគឺថាខ្ញុំសំណូមពរគឺថាធ្វើយ៉ាងណាជួយដល់ក្រុមគ្រួសារនាងខ្ញុំផងបន្ទាប់ការពីធ្វើបន់ហៅហើយគឺថាខ្ញុំមានការកក់ក្តៅពេញចិត្តណាស់តែបន្តមកទៀតគឺថាបានបងប្អូននិយោចិត្តទុកដាក់ជាលើកទី2ទៀតនេះគឺខ្ញុំពេញចិត្តនិងសូមជូនពរដល់ហាងមាសពេញចិត្តដែលនៅក្រៅប្រទេសបានជួយឧបត្ថម្ភដល់គ្រួសារខ្ញុំទាំង2នាក់នេះសូមឲ្យបានប្រកបជោគជ័យនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយឲ្យរោគទទួលទានចេះតកើនតទៅមុខទៀតចាសូមអរគុណចាចាអរគុណសម្រាប់ការសំណេះសំណាលផ្ដល់កិច្ចសម្ភារដ
បាទរវាងអ៊ំស្រីជាមួយនឹងក្រុមការងារដើម្បីឲ្យលោកស្រីកញ្ញាបានស្វែងយល់អំពីជីវិតបាទឯកជនរបស់អ្នកស្រីរស់សេរីសុធាតាំងពីវ័យកុមារភាពរហូតដល់លោកបានបាត់បង់ជីវិតទៅហើយជាថ្មីម្ដងទៀតបាទជួបមុខឲ្យអ៊ំស្រីទាំងពីរក៏សង្ឃឹមជឿជាក់យ៉ាងមុតមមថាលោកតាលោកយាយអ៊ំពុំមីងទាំងអស់នឹងបាទផ្ដល់នូវសម្បារស្ទានដើម្បីឲ្យកម្មវិធីឬក៏ពិធីបុណ្យរំលឹកវិញ្ញាណក្ខន្ធរបស់អ្នកស្រីរស់សេរីសុធានឹងត្រូវប្រពន្ធធ្វើឡើងដូចជាលោកស៊ិនស៊ីសមុទ្រអញ្ចឹងដែរបាទហើយនៅពេលនេះផងដែរបាទខ្ញុំបាទខៀវសំភេតព្រមទាំងក្រុមការងារបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការតាមដានរបស់អស់លោកអ្នកបាទហើយក៏សូមប្រសិទ្ធពរជ័យសុខសាន្តទូការបាទការឡើងទៅដល់លោកតាលោកយាយនិងបងប្អូនទស្សនិកជនទាំងអស់នឹងសូមអរគុណដល់ហាងលោកមាសពេញចិត្តដែលបានឧបត្ថម្ភមកកម្មវិធីយើងជារឿយៗដើម្បីបាទពំនាំនៅថាវិការទាំងនេះបាទជូនទៅដល់សាច់ញាតិបងប្អូនរបស់បាទលោកឬក៏អ្នកដែលគាត់មានស្នាដៃឆ្នើមនៅក្នុងបាទរាជនាចក្រកម្ពុជារបស់យើងហើយលោកបានចែកឋានទៅហើយនោះបាទនៅពេលនេះសូមអនុញ្ញាតលោកមកការជំរាបលាអស់ហើយនៅថ្ងៃ